ឥឡូវណាកូនកូនឆាសាច់គោជ្រក់ទឹកត្រីជូរអែមកូនឆានេះគេដាក់ទឹកស៊ុបចូលហ្នឹងដាក់ទឹកស៊ុបចូលអត់ឆ្ងាញ់បើកូនអត់បានដាក់ទឹកស៊ុបវាអត់គ្រប់រសជាតិវាស៊ុបអីក៏បានទឹកស៊ុបកាទៀវក៏បានស៊ុបគោក៏បានកូនឆាសាច់មើលឆ្ងាញ់ណាស់ហ្នឹងឆ្អិនណាស់កូនមកញ៉ាំទាំងអស់គ្នាជ្រក់កូនបានហើយនេះគេចិត្តនេះមកនេះណាទឹកអ៊ីវទឹកត្រីមានដកខ្មៅទេហើយនឹងដកក្រហមទូចនៅគៀននេះបាននេះនេះប្រើណាអីគេអានេះប្រើណានេះអឺនឹងប្រើហើយបើកប្រើខ្ញុំឲ្យយកដកនឹងអីតើបេចាអូខេចូលចាំនេះឡាមែនយាយឆាណែជុះអែមឲ្យចច្រឡំសន្តោសយាយឆាណែសិកគោជាលក់ទឹកត្រីជុះអែមនេះខ្លាំងអត់យករសជាតិទីនេះព្រមឆាមានម្ទេសមានរុក្ខីមានម្លាក់ម្ជិលឆានេះបន្លែយើងតំណត់ជាមួយទឹកត្រីជូរអែមនេះទឹកត្រីជូរអែមគេមានហើយមានហុកអីមួយនេះសាច់ឆាឆាជាលក់ទឹកត្រីជូរអែមយើងឆាសាច់គោជាលក់ទឹកត្រីជូរអែមណាចា៎ចិត្តមកបោះយកពេញមួយចានណាហាហីកុំហីពេកមើលទៅវាព្រឹលកុំមក
មួយនាទី25វិនាទីបិទបិទតែបិទកន្លែងតដែល